ផលិតផលធម្មជាតិវីហូបមានលេខបញ្ជីការនៅលើប្រអប់ថ្នាំអាចបញ្ជាក់យ៉ាងច្បាស់ថាមានប្រសិទ្ធភាពនិងគុណភាពត្រឹមត្រូវទទួលស្គាល់ពីស្ថាប័នពាក់ព័ន្ធបានត្រឹមត្រូវបងប្អូនមិនមានការព្រួយបារម្ភទៅលើបញ្ហាស្ពឹកដៃស្ពឹកជើងក្តៅក្រហល់ក្រហាយតាមបាតដៃបាតជើងទៀតទេគ្រាន់តែពិសាតាមការណែនាំព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់គឺបងប្អូននឹងបាត់ទៅលើអាការៈឈឺតាមសន្លាក់សរសៃឈឺចុករយពេញដងខ្លួនឈឺជង្គង់ចង្កេះឆ្អឹងខ្នងពិបាកនៅក្នុងការបត់បែនពិបាកនៅក្នុងការធ្វើចលនា មានអាការៈតឹងសរសៃក្តាប់ដៃពិបាកលាដៃមកវិញក៏ពិបាកឈឺតាមជង្គង់ចង្កេះឆ្អឹងខ្នងលាន់លឺសលេងផេះផោះផេះផោះពេលធ្វើចលនាឈឺតាមក្បាលឆ្អឹងមានបញ្ហាស្ងួតទឹកសន្លាក់គៀបសរសៃកប់សរសៃជាដើមបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមទទួលយកដំណោះស្រាយជាមួយនឹងផលិតផល V Hope ដែលមានការទទួលស្គាល់ត្រឹមត្រូវមានប្រសិទ្ធភាពខ្ពស់និងគុណភាពតម្លៃសមរម្យផងដែរបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែបានតាមដានវីដេអូនេះហើយ អាចទំនាក់ទំនងមកការរូបខ្ញុំបាទផ្ទាល់ដើម្បីទទួលបានការដោះស្រាយឲ្យចំគោលដៅបាត់ទៅលើអាការៈសន្លាក់សរសៃទាំងអស់នេះ។